ងើបម៉ោង2ម៉ោង3មកបាយបិណ្ឌជាមួយអ្នកភូមិវេនដល់អ្នកគ្នាតោះ let's go ហេ yo go to the បោះបិណ្ឌ chef 2K 2 5និយាយទៅពួកខ្ញុំបោះបិណ្ឌនៅវត្តប្រជ្រាប់ដល់ប្រមើលសកម្មភាពនៅក្នុងវីដេអូដល់អ្នកគ្នាហេ yo ល្ងាចនេះសូត្រមុនបើសួនទំនេរទៅ បងទៅដល់កំពូលមនុស្សលេខ1បណ្ដោយអ្នកគ្នាអ្នកភូមិខ្ញុំសម្មានឡើងច្រើននិយាយទៅគួរសមដែរអ្នកគ្នាបងរៀបចំបាយបិណ្ឌហើយអ្នកទាំងអស់គ្នាដូច5ចឹងមានពេលមានពេលឆ្លៀតខ្លះទៅធ្វើបុណ្យខ្លះទៅតនខ្លួននៅក្មេងតនយើងនៅមានពេលវេលាគ្រប់គ្រាន់តោះដល់ម៉ោងហើយ ធ្វើបុណ្យតន់ខែភ្លឺបើយើងខែងងឹតចាំធ្វើវាងឹតហើយវាធ្វើលែងតន់អញ្ចឹងពេលគាត់ឃ្លានអីទិញឲ្យគាត់ហូបកុំចាំតឲ្យយើងមានមានបន្តិចតែយើងឆ្លៀតទៅណាតែម៉ែចូលចិត្តញ៉ាំអីជួនកាលគាត់អត់ចូលចិត្តអីធំទេចូលចិត្តចេកអាំងក្រៀមក្រៀមណាយកមកមួយតែក្តៅឬក៏អីយើងទិញអាហ្នឹងទៅយើងចំណាយលុយដូចថា1000 1500យើងក៏ទិញបានដែរមិនមែនថាតបកងបកាតតអីទេអាហ្នឹងខ្ញុំចង់និយាយថាតើយើងឆ្លៀតអាហ្នឹងមានន័យវាអញ្ចឹង ជូនបុណ្យផងណាអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះbye bye អរគុណ។